សសក៏តបភ្នែកកាន់ក្មាប់ប៉ុណ្ណឹងមានអីមិនល្អក្មាប់ម៉ាប់ម៉ាប់ហើយក្មាប់ម៉ាប់ម៉ាប់ឡើងក្មាប់ម៉ាប់ម៉ាប់មេចាំងសាច់សឡើងព្រៃប្រម៉ាប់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 សបសសក៏តបភ្នែកកាន់ក្មាប់ប៉ុណ្ណឹងមានអីមិនល្អក្មាប់ម៉ាប់ម៉ាប់ហើយហើយក្មាប់ម៉ាប់ម៉ាប់ឡើងក្មាប់ម៉ាប់ម៉ាប់មេចាំងសាច់សឡើងព្រៃប្រម៉ាប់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 ប្រហែលបងនឹងផ្លែចាំងកាន់ពូសមើគាត់មិនខ្វល់ដល់តហួ